អ្នកមិនអាចជំរុញនរណាម្នាក់ឲ្យឡើងកាន់ចណ្ដើរបានទេលុះត្រាតែគេមានឆន្ទៈចង់ឡើងដោយខ្លួនឯងអន្តរូខានេជីគឺជាមនុស្សមានឆន្ទៈលើសពីការឡើងកាន់ចណ្ដើរទៅទៀតចាប់ផ្ដើមពីក្មេងក្រីក្រម្នាក់គាត់បានអភិវឌ្ឍខ្លួនឲ្យក្លាយជាស្ថាបនិកក្រុមហ៊ុនដាច់ថែបដែលមានទឹកប្រាក់រាប់ពាន់លានដុល្លារនិងជាមនុស្សម្នាក់ក្នុងចំណោមមនុស្សស្រឡាញ់មនុស្សបំផុតក្នុងប្រវត្តិសាស្ត្រថ្ងៃទី22ខែកញ្ញាឆ្នាំ2018គឺជាវេទិកាទី5នៃយីអំពីភាពជាអ្នកមានកម្ពុជារបស់លោកអន្តរូខានេជីអត្រីអាណាចក្រដាច់ថែបវេទិកានេះគឺជាកិច្ចសហប្រតិបត្តិការរវាងរដ្ឋាភិបាល Leading និងវិទ្យាស្ថានសិក្សាដើម្បីជោគជ័យក្នុងបេសកកម្មពង្រីកគតិបណ្ឌិតឲ្យកាន់តែល្អអស្ចារ្យសម្រាប់ប្រជាពលរដ្ឋកម្ពុជាក្រុមស្មារតីថាមនុស្សអស្ចារ្យគឺមានគតិបណ្ឌិតអស្ចារ្យគតិបណ្ឌិតដឹកនាំដ៏អស្ចារ្យ5របស់លោកអន្តរូខានេជីមានដូចជាទី1ធ្វើឲ្យលើសនិងឲ្យហួសខានេជីគឺជាគំរូនៃសិលធម៌ការងារដ៏ខ្លាំងក្លាដែលនាំឲ្យគាត់ជោគជ័យគាត់និយាយថាអ្នកតែងតែលឺរឿងនិទានជាច្រើនដែលនិយាយពីមនុស្សបានក្លាយជាអ្នកជោគជ័យក្នុងពេលតែមួយយប់តែទោះបីយ៉ាងណាក៏ដោយអ្នកគ្រាន់តែឃើញសម្បកក្រៅនៃភាពជោគជ័យរបស់គេប៉ុណ្ណោះចូលធ្វើអ្វីឲ្យលើសនិងឲ្យហួសពីការទទួលខុសត្រូវរបស់ខ្លួននិងព្យាយាមស្វែងរកមធ្យោបាយផ្សេងៗដើម្បីធ្វើឲ្យល្អប្រសើរឡើងនៅអាជីវកម្មទោះបីវាជាភារកិច្ចឬមិនមែនជាភារកិច្ចរបស់ខ្លួនក៏ដោយទី2វិនិយោគលើខ្លួនឯងមនុស្សដែលមានលទ្ធភាពធ្វើអ្វីៗគ្រប់យ៉ាងដោយសារគំនិតរបស់ខ្លួនគឺអាចជាមនុស្សដែលមានអ្វីៗគ្រប់យ៉ាងនៅក្នុងខ្លួនរបស់គេខានេជីជឿថាវាគឺជាគំនិតដែលធ្វើឲ្យខ្លួនយើងក្លាយជាអ្នកមានចំណុចដំបូងនិងសំខាន់បំផុតគឺត្រូវគ្រប់គ្រងអារម្មណ៍ខ្លួនឯងគាត់បានបន្ថែមថាគ្មានភាពជោគជ័យឬភាពពិតប្រាកដណាមួយកើតឡើងនៅក្នុងជីវិតឡើយប្រសិនបើអ្នកគ្មានភាពស្មោះត្រង់គ្មានភាពអាចជឿទុកចិត្តបាននិងគ្មានភាពត្រឹមត្រូវទី3ផ្ដោតលើរឿងតែមួយអត្តកម្បាំងនៃភាពជោគជ័យគឺផ្ដោតលើធម៌ពលគំនិតនិងធនធានរបស់អ្នកទៅលើតែអាជីវកម្មតែមួយដែលអ្នកកំពុងធ្វើគាត់បន្ថែមថាបើវចនារបស់ខ្ញុំគឺទី1ភាពស្មោះត្រង់ទី2ភាពឧស្សាហ៍ព្យាយាមនិងទី3ភាពផ្ដោតលើរឿងតែមួយអ្នកត្រូវតែមានការអត់ធ្មត់អ្នកត្រូវតែរៀនឲ្យដឹងពីអ្វីៗពាក់ព័ន្ធនឹងផ្លូវនោះអ្នកត្រូវតែធ្វើការផ្ដោតលើវាមិនថាមានរឿងអ្វីកើតឡើងក៏ដោយហើយទីបំផុតអ្នកនឹងជោគជ័យមនុស្សជោគជ័យគឺជាមនុស្សដែលជ្រើសរើសយករឿងតែមួយនិងធ្វើវាដោយឥតងាករេទី4ប្រាថ្នាខ្ពស់ខានេជីនិយាយថាចូលនិយាយចំពោះខ្លួនឯងថាកន្លែងរបស់ខ្ញុំគឺនៅចំណុចកំពូលចូលធ្វើជាស្ដេចនៃក្តីសុបិនរបស់អ្នកគុណភាពនៃជីវិតអ្នកគឺអាស្រ័យលើអ្វីដែលអ្នកធ្វើនិងអ្វីដែលអ្នកចង់ទោះយ៉ាងណាក៏ដោយការប្រាថ្នាខ្ពស់មិនមែនមានន័យថាអ្នកជាមនុស្សក្អេងក្អាងឬល្ងីល្ងើដែលគិតថាអ្នកអាចធ្វើដំណើរទៅរកភាពជោគជ័យតែម្នាក់ឯងនោះទេទី5សងត្រឡប់វិញគាត់បាននិយាយថាគ្មាននរណាម្នាក់អាចក្លាយជាអ្នកមានដោយធ្វើឲ្យអ្នកដទៃក្រនោះទេកាតព្វកិច្ចរបស់អ្នកមានគឺទី1ធ្វើខ្លួនជាគំរូនៃភាពសុភាពរម្យទមរស់នៅមិនសំញែងនិងមិនហ៊ឺហាទី2ត្រូវគិតថាទ្រព្យដែលខ្លួនមានគឺគ្រាន់តែជាមូលនិធិសម្រាប់ជួយមនុស្សប៉ុណ្ណោះគាត់បន្ថែមទៀត
ថាគ្មានមធ្យោបាយណាមួយដែលប្រើប្រាស់ប្រាក់ឲ្យមានប្រយោជន៍ជាងការបង្កើតបណ្ណាល័យសាធារណៈឡើយមិនថាមនុស្សល្អកើនឬថយចុះនៅពេលអនាគតបណ្ណាល័យសាធារណៈគឺនឹងនៅតែគង់វង្សនិងជាមូលដ្ឋានគ្រឹះនៃរឿងល្អល្អសម្រាប់មនុស្សគ្រប់គ្នាសរុបសេចក្តីមកដើម្បីសម្រេចក្តីប្រាថ្នាខ្ពស់ត្រូវតែវិនិយោគលើខ្លួនឯងផ្ដោតលើរឿងតែមួយធ្វើអ្វីឲ្យលើសនិងឲ្យហួសនិងត្រូវតែសងត្រឡប់វិញសូមអានលំអិតក្នុងសៀវភៅភាពជាអ្នកមានកំពូលដើម្បីទទួលបានគតិបណ្ឌិតកាន់តែល្អអស្ចារ្យ